នៅពេលមានការវាប្រហារភេរវកម្មកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2001លោក George W. Bush ដែលជាប្រធានាធិបតីអាមេរិកនោះត្រូវបានគេជម្លៀសឡើងទៅកាន់យន្តហោះ Air Force One ខណៈកងអង្គរក្ស Secret Service ជឿថាវាគឺជាកន្លែងមានសវត្ថិភាពជាងគេសម្រាប់លោក Bush ភាពមិនប្រកបប្រជាជាច្រើនបានកើតឡើងនៅពេលនោះលោក George W. Bush កំពុងតែចុះទស្សនកិច្ចនៅសាលារៀនមួយកន្លែងក្នុងទីក្រុង Sarasota នៃរដ្ឋ Florida ពេលដំណឹងនៃការវាយប្រហារភេរវកម្មត្រូវបានបញ្ជូនមកដល់ក្រុមមន្ត្រីអមដំណើររបស់លោកក្រោយថ្លែងសារខ្លីមួយលោក Bush និងអ្នកដំណើរដទៃទៀតត្រូវបានជម្រាបឡើងទៅលើយន្តហោះ Air Force One ជាប្រញាប់ប៉ុន្តែក៏មានការឆែកឆេរតឹងរ៉ឹងជាទីបំផុតស្របពេលដែល Air Force One ចាប់ដើមត្រៀមខ្លួនហោះឡើងក្រុមការងារនៅលើយន្តហោះបានទទួលរបាយការណ៍ថាអាចមានមនុស្សប្រដាប់ដោយមីស៊ីល Stinger កំពុងរង់ចាំនៅចុងផ្លូវហោះហើរប៉ុន្តែសក្តីនៃការនេះក្រោយមកត្រូវបានរកឃើញថាមិនពិតនោះទេអាកាសយានិក Air Force One ក៏បានបញ្ជាយន្តហោះបាត់ត្រឡប់ថយក្រោយហើយសុកចិត្តខោះឡើងទៅទិសផ្ទុយគ្នាវិញទោះបីជាមានមុំស្រួចខ្លាំងក៏ដោយມັນជាយូរប៉ុន្មានឡើយក្រោយ Air Force One ហោះឡើងដល់លើផ្ទៃអាកាសយន្តហោះដឹកអ្នកដំណើរមួយគ្រឿងដែលតំណងបំរុងឆ្លុះទៅកាន់សេតវិមានបានធ្លាក់ទៅបុកក្រសួងការពារជាតិអាមេរិកមន្ទីរបញ្ជាការដោយមិនដឹងប្រកាសថាយន្តហោះអ្នកដំណើរប៉ុន្មានគ្រឿងទៀតដែលត្រូវបានគេប្លន់ហើយឆ្លុះទៅកាន់រដ្ឋ Washington ក្រុម Secret Service បានសម្រេចចិត្តថាការនាំលោក Bush ទៅកាន់ Washingtonមិនមែនជារឿងល្អឡើយខណៈ Air Force One កំពុងហោះហើរវល់វល់នៅលើឈូងសមុទ្រមិចស៊ីកូពួកគេបានទទួលដំណឹងថាសេតវិមានបានទទួលការគម្រាមកំហែងថា Angel គឺជាគោលដៅបន្ទាប់ខណៈ Angel គឺជាពាក្យសម្គាល់សម្ដៅទៅលើយន្តហោះ Air Force One ដែលមិនដឹងច្បាស់ថាតើការគម្រាមកំហែងមកពីខាងក្រៅឬមួយនៅខាងក្នុងយន្តហោះផ្ទាល់កងការពារត្រូវបានដាក់ពង្រាយនៅខាងក្រៅបន្ទប់អាកាសយានិកនិងបន្ទប់របស់លោក Bush បន្ថែមពីនេះការស្កែនយន្តហោះទាំងមូលឡើងវិញដើម្បីពិនិត្យរកមើលក្របបែកនិងអាវុធគ្រោះថ្នាក់ដទៃទៀតនៅពេលសន្តិសុខត្រូវបានរឹតបន្តឹងក្នុងយន្តហោះតល់អាកាសយានិក Air Force One បានពង្រឹងការការពារពីការគម្រាមកំហែងផ្នែកខាងក្រៅតាមរយៈការហោះហើរឡើងរយៈកម្ពស់ខ្ពស់ខុសពីធម្មតាគឺជិត14គីឡូម៉ែត្រការធ្វើបែបនេះគឺងាយស្រួលកំណត់ថាប្រសិនបើមានយន្តហោះណាផ្សេងឡើងមកដល់កម្ពស់បែបនេះដែរយន្តហោះនោះច្បាស់ជាមានបំណងអាក្រក់ជាមិនខានស្របពេលដែលនៅរយៈកម្ពស់នេះវាផ្ដល់សវត្ថិភាពពិតមែនសម្រាប់ប្រព័ន្ធទំនាក់ទំនងវិញដែលបានចុះខ្សោយស្រាប់ដោយសារតែចរាចរដ៏មមាញឹកក្នុងបណ្ដាញទំនាក់ទំនងរបស់សហរដ្ឋអាមេរិកទាំងមូលនោះគឺកាន់តែរអាក់រអួលខ្លាំងថែមទៀតរហូតធ្វើឲ្យមានការសន្និដ្ឋានថាប្រហែលជាមានការលុបលុយប្រព័ន្ធទាក់ទងរបស់ Air Force One តែម្ដងក្រោយមកមានយន្តហោះចម្បាំង F-16 ពីរគ្រឿងហោះមកក្បែរ Air Force One ហើយពេលនោះក៏មានការភ័យមួយសន្ទុះព្រោះតែយន្តហោះទាំងពីរមិនអាចត្រូវបានកំណត់អត្តសញ្ញាណឲ្យបានច្បាស់យ៉ាងណាមិញ Air Force One និងយន្តហោះទាំងពីរគ្រឿងនោះក៏អាចភ្ជាប់ទំនាក់ទំនងជាមួយគ្នាបានហើយពួកគេបានប្រាប់ថាយន្តហោះចម្បាំង F-16 ទាំងពីរគ្រឿងនេះត្រូវបានបញ្ជូនឲ្យមកអមការពី Air Force One លោក Bush បានទទូចចង់ត្រឡប់ទៅទីក្រុង Washington វិញដើម្បីចេញមុខថ្លែងសារទៅកាន់ប្រជាជាតិខណៈអាគារផ្លោះ World Trade Center បានបាក់ស្រុតខណៈក្រសួងការពារជាតិត្រូវយន្តហោះបុកហើយជើងហោះហើរលេខ93បានធ្លាក់នៅរដ្ឋ Pennsylvania ចំណែកបណ្ដាញសារព័ត៌មានអាមេរិកបាននាំគ្នាសួរថាតើលោក Bush កំពុងស្ថិតនៅទីណា Air Force One បានចុះចតមួយផ្លែតនៅមូលដ្ឋានតបអាកាសបាក់ដែលក្នុងទីក្រុងស្រីហ្វតរដ្ឋលូស៊ីយ៉ាណាដើម្បីចាក់សាំងនិងស្តុកស្បៀងអាហារកំឡុងពេលនោះដែរលោក Bush ត្រូវបានគេនាំយកទៅក្នុងការិយាល័យរបស់មេវិជាការនៅទីនោះហើយលោកក៏អាចទាក់ទងបានជាមួយនឹងអនុប្រធានាធិបតីរបស់លោកលោក Bush ក៏បានធ្វើការថ្លែងសារបន្តិចផងដែរប៉ុន្តែមិនត្រូវបានចាក់ផ្សាយបន្តឡើយមួយសន្ទុះក្រោយមកលោក Bush និងអ្នកដំណើរទាំងអស់បានត្រឡប់ចូល Air Force One ដើម្បីឡើងទៅលើអាកាសវិញទីបំផុតមុនត្រឡប់ទៅកាន់រដ្ឋ Washington Air Force One បានជួបនៅកន្លែងមួយគឺជាទីបញ្ជាការដ្ឋានយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកដែលស្ថិតនៅមូលដ្ឋានតបអាកាស Office ក្នុងទីក្រុង Omaha នៃរដ្ឋ Nebraska នៅទីនោះលោក Bush ត្រូវបានគេនាំយកទៅកន្លែងសវត្ថិភាពមួយជាទីដែលលោកអាចចូលពិភាក្សាជាមួយនឹងគណៈរដ្ឋមន្ត្រីលោកតាមរយៈប្រព័ន្ធវីដេអូបានហើយពេលនោះដែរលោកក៏ទទួលបានរបាយការណ៍ពី CIA បញ្ជាក់ពីក្រុមភារវកអាកៃដាដែលស្ថិតនៅលើយន្តហោះដឹកអ្នកដំណើរទាំង4គ្រឿងដែលត្រូវបានប្រព្រឹត្តក្នុងការវាយប្រហារផងដែរលោក Bush បានទាមទារម្ដងទៀតឲ្យត្រឡប់ទៅទីក្រុង Washington ជាដាច់ខាតយន្តហោះ Air Force One ក៏បានហោះឡើងឆ្ពោះមកកាន់រដ្ឋ Washington នៅម៉ោង 4:33 នាទីល្ងាចបន្តិចក្រោយមកលោក Bush ក៏បានទទួលរបាយការណ៍មួយទៀតពី CIA ដែលសង្ស័យថាការវាយប្រហារនោះគ្រាន់តែជាកងពន់ទី1នៃគម្រោងវាយប្រហារសរុប2កងពន់ពោលគឺនៅមានមួយកងពន់ទៀតប៉ុន្តែសំណាងល្អវាមិនមែនជាការពិត Air Force One បានមកដល់ក្រុង Washington នៅម៉ោង 6:44 នាទី
ីយប់បន្ទាប់ពីហោះចេញពីរដ្ឋ Florida តាំងពីម៉ោង 9:55 នាទីព្រឹកនៅម៉ោង 8:30 នាទីយប់លោក Bush ក៏បានធ្វើការថ្លែងសារទៅកាន់ប្រជាជាតិចេញពីសេតវិមានក្នុងនោះលោកបាននិយាយថាពិភពលោកត្រូវបានផ្លាស់ប្ដូរហើយពួកយើងនឹងគ្មានផ្លូវភ្លេចថ្ងៃនេះបានឡើយ